គេសួស្តីពុកម៉ែបងប្អូនទាំងគ្នាវិលមកកាន់ត្រឡប់ជាមួយនឹងឆាណែល KX Money Online ទៀតហើយថ្ងៃនេះដែរខ្ញុំមានកម្មវិធីមួយដែលអាចរកលុយតាមរយៈ PayPal ទេតែរកលុយនិយាយទៅគឺចាប់ពី $2គឺយើងអាចដកបានហ្នឹងហើយ Coin នេះក៏ថ្លៃដែរអូខេតោះឥឡូវយើងចូលទៅកាន់ Play Store ទាំងអស់គ្នាដើម្បីដំឡើងកម្មវិធីមួយហ្នឹងហ្នឹងហើយអូខេគឺនេះគឺកម្មវិធីមួយហ្នឹងហ្នឹងហើយនិយាយទៅពុកម៉ែបងប្អូនទាំងគ្នាចូលទៅកាន់ Play Store មកដើម្បី search កម្មវិធីមួយហ្នឹងឬក៏ពុកម៉ែបងប្អូនទាំងគ្នាខ្ជិល search អាចចុចនៅខាងក្រោម description របស់ខ្ញុំបានខ្ញុំនឹងដាក់link ហើយនឹងលេខអ្នកណែនាំលេខកូដរបស់ខ្ញុំលេខកូដណែនាំរបស់ខ្ញុំនៅខាងក្រោម description នឹងទាំងអស់អូខេហ្នឹងហើយតោះឥឡូវបើកចូលទៅក្នុងកម្មវិធីមួយហ្នឹងហ្នឹងហើយខ្ញុំបានថត screen ទុកចាំបន្តិចទៅអូខេចាំបន្តិចហ្នឹងហើយនៅពេលពុកម៉ែបងប្អូនអ្នកគ្នាចូលទៅក្នុងកម្មវិធីមួយហ្នឹងគឺវាមានពាក្យនេះអញ្ចឹងចុចកន្លែងហ្នឹងទៅគឺវាមកដល់តម្រងមួយនេះហើយអញ្ចឹងនៅពេលដែលពុកម៉ែបងប្អូនអ្នកគ្នាចូលមកដល់តម្រងមួយហ្នឹងគឺពុកម៉ែបងប្អូនអ្នកគ្នាអត់មាន account ទេគឺពុកម៉ែបងប្អូនអ្នកគ្នាចុចពាក្យ like នេះខាងក្រោម sign up នេះអូខេហ្នឹងហើយនៅពេលដែលចុចពាក្យហ្នឹងហើយគឺគេឲ្យពុកម៉ែបងប្អូនអ្នកគ្នារើសពីរជម្រើសគឺ Facebook ហើយនិង Gmail អូខេអញ្ចឹងបើសិនជាពុកម៉ែបងប្អូនអ្នកគ្នាដាក់តាមរយៈ Gmail ខាងលើ Gmail មកខាងក្រោម password ចាប់ពី8ខ្ទង់ឡើងទៅអូខេមានអក្សរធំអក្សរតូចអញ្ចឹងអាខាងក្រោមគឺបញ្ជាក់ password ខាងលើនេះអញ្ចឹងយើងវាយដូចគ្នាលើក្រោមនេះដូចគ្នាហើយចុចពាក្យ like sign up ហ្នឹងទៅគឺយើងមកដល់តម្រងបែបនេះហើយអញ្ចឹងមកដល់តម្រងបែបនេះគឺគេឲ្យពុកម៉ែបងប្អូនអ្នកគ្នានឹងបញ្ចូលលេខកូដអ្នកណែនាំនៅកន្លែងនេះអញ្ចឹង complete យកលេខកូដខាងក្រោមនេះ subscription របស់ខ្ញុំបើសិនជាអត់មានលេខកូដហ្នឹងហើយអាចយកលេខកូដហ្នឹងខ្ញុំដាក់កន្លែងនេះទៅយើងចុចកន្លែងហ្នឹងទៅគឺវាបញ្ចូលកន្លែងហ្នឹងទៅហើយចុចពាក្យកន្លែងនេះទៅគឺយើងទទួលបាន 20p នេះណែអូខេនៅពេលដែលពុកម៉ែបងប្អូនអ្នកគ្នាបានអានឹងហើយគឺយើងវាលោតតម្រងមួយនេះទៀតចុចពាក្យ confirm នេះទៅហើយនេះគឺចំនួនថ្ងៃអូខេតោះឥឡូវយើងចូលទៅក្នុងកម្មវិធីនឹងអ្នកគ្នាហ្នឹងហើយគឺចំនួនថ្ងៃអូខេហ្នឹងហើយយើងចុចអាឡៃពៀននៅខាងលើនេះទៅនេះគឺចំនួនថ្ងៃគឺដាក់ឲ្យ7ថ្ងៃចាប់ពីថ្ងៃទី1ទៅរហូតដល់ថ្ងៃទី7អូខេនិយាយទៅមួយអាទិត្យរយៈពេលមួយអាទិត្យអូខេហ្នឹងហើយយើងអាចចុចកន្លែងនឹងបានយើងអាចចុចទៅយើងចុចអូខេទៅគឺវានឹងមានខောင်းឲ្យយើងហើយអូខេហើយយើងកន្លែងនេះមួយទៀតដែរកន្លែងបងវល់រងវងនឹងដើម្បីយកពងអូខេយើងចុចតាកន្លែងខាងក្រោមនេះក៏បានឬក៏ចុចកន្លែងនេះក៏បានអូខេចុចទៅដោយសារតែខ្ញុំចុចអស់នេះមែនចុចអស់ខ្ញុំសាកចុចមិញដូចជាប្រមាណដងហើយឥឡូវខ្ញុំបាន10រូទៀតហើយសុំទោស10 p នឹងទៀតហើយហ្នឹងហើយឥឡូវយើងចុចទៀតទៅគឺយើងអាចទទួលបានពង2កាបង្វល់អាហ្នឹងហើយឬក៏យើងអាចសៀបានអូខេឥឡូវបាន1ឥឡូវចុច1ទៀតទៅលុបវាដាក់
វាឲ្យ3ដងគឺឡើយហ្នឹងវាឲ្យ3ដងបាន1ទៀតហើយដូចជា3ដងឯម៉ាដងនេះដូចខ្ញុំភ្លេចដែរឥឡូវសាប់រវល់វាទៅ1ទៀតហើយវាចុចតើវាអស់ទៅគឺយើងនឹងទូបានពងពីកាអង្វល់ហ្នឹងហើយអូខេឯងស្ពីកវាទៀតតើវានឹងបង្វល់រហូតដែរតែបើសិនវាអស់យើងចាំវាមកស្ទុះសិនទៅគឺវានឹងមានវិញហ្នឹងអូខេហ្នឹងហើយគឺវាអស់ហើយហ្នឹងហើយវាដាក់ sorry ហ្នឹងហើយអឺនេះយើងអាចសែអឺយើងអាច like អូខេយើងអាចអឺចូលអាឡែងកម្មវិធីមួយនេះយើងអាចរើពងបានហ្នឹងហើយអញ្ចឹងនេះគឺជាលេខកូដរបស់ខ្ញុំខ្ញុំនឹងដាក់នៅខាងក្រោម description របស់ខ្ញុំអូខេអញ្ចឹងចោះអឺនិយាយទៅចោះភ្លាមគឺបានទទួលបាន20រូនោះភ្លាមអញ្ចឹងអឺខ្ញុំនឹងប្រាប់ពីចំនួនលុយចុចចូលអាឡែងលុយនោះមកឃើញទេនេះលុយយើងអាចចាប់ដក2ដុល្លាររហូតដល់5ដុល្លារអញ្ចឹង2ដុល្លារនេះ2ដុល្លារនេះគឺ800ប៉េហ្នឹងហើយ8ដុល្លារ5ដុល្លារ2000ប៉េ8ដុល្លារ3200ប៉េហ្នឹងអញ្ចឹង5ដុល្លារ5800ប៉េហ្នឹងអូខេគឺយើងអាចដកបានតាមរយៈ PayPal ហ្នឹងហើយចឹងកម្មវិធីនឹងក៏មានអីច្រើនដែរគឺមានតែប៉ុណ្្នឹងទេហ្នឹងហើយកម្មវិធីនឹងគឺមានតែប៉ុណ្្នឹងទេអញ្ចឹងកុំភ្លេចជួយ Subscribe ហើយនឹង Like និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗទៀតហ្នឹងហើយអូខេអញ្ចឹងជួបខ្ញុំនៅវីដេអូក្រោយ